សូមអញ្ជើញលោកអ្នកនាងចុច like ឬចុច subscribe ដើម្បីទទួលបានព័ត៌មានថ្មីទាន់ហេតុការណ៍និងទស្សនាវីដេអូផ្សេងៗទៀតបានគ្រប់ពេលវេលាហើយ៣ខែតុលាអ្នកវិភាគនយោបាយយល់ថាការព្រមានរបស់លោកហ៊ុនសែននេះគឺជាការព្រួយបារម្ភខ្លាំងពេកខ្លាចកម្លាំងមហាជនងើបតវ៉ាធ្វើឲ្យរង្គោះរង្គើដល់ការដឹកនាំរបស់លោកចាស់សូមស្ដាប់សេចក្តីរាយការណ៍របស់លោកវ៉ែនសុមេតអំពីរឿងនេះ មេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនប្រកាសដោយប្រើភាសាអសុរោះអាម៉ឹងនៅចំពោះមុខប្រជាពលរដ្ឋរាប់ពាន់នាក់ក្នុងពិធីបើកការដ្ឋានសាងសង់ស្ពានឆ្លងកាត់ទន្លេបាសាក់នៅខណ្ឌច្បារអំពើរាជធានីភ្នំពេញនៅព្រឹកថ្ងៃទី26ព្រមួយតុលាថាមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិលោកហូវ៉ាន់ជាអ្នកបញ្ជាឲ្យសកម្មជនបកប្រឆាំងធ្វើបាតកម្មតវ៉ានៅមុខស្ថានទូតចិនប្រចាំទីក្រុងភ្នំពេញកាលពីថ
បស់ខ្លួនធ្វើសកម្មភាពនៅទីក្រុងភ្នំពេញនិងចាត់ទុករឿងនេះថាជាគម្រោងប៉ុនប៉ងផ្ដួលរំលំរដ្ឋាភិបាលរបស់លោកលោកហ៊ុនសែនខឹងសម្បារយ៉ាងខ្លាំងចំពោះសម្លេងខ្សែអាត់មន្ត្រីបកប្រឆាំងរូបនេះដោយលោកប្រមានដល់គ្រួសាររបស់លោកហូវ៉ាន់និងស្ត្រីម្នាក់ទៀតនៅរាជធានីភ្នំពេញដែលទំនងសម្ដៅលើប្រពន្ធរបស់លោកអេងឆៃអៀងថាប្រសិនបើរកឃើញពួកគេមានពាក់ព័ន្ធនឹងការផ្ដល់ប្រាក់ឲ្យក្រុមបាតុករនោះលោកនឹងចាត់វិធានការក្តៅតែម្ដងហូវ៉ាន់អាយុច្រើនជាងខ្ញុំតិចតែកំហឹងហាមកទៅអាវ៉ាន់អើយ5ទៅអានោះមកទៅកំពុងមើលខ្ញុំអើយអាវ៉ាន់ណៃទៅប្រពន្ធរបស់ហូវ៉ាន់ក៏មើលដែរប៉ុន្តែណៃកូនប្រុសរបស់ខ្ញុំក៏ត្រូវទៅលេងជាមួយប្រពន្ធហូវ៉ាន់អីនេះទៅប៉ុន្តែឯងត្រូវដឹងប្រពន្ធកូនឯងកំពុងនៅពេញហើយជាមេខ្លោងនៅអង្គើក្បត់ចឹងរឿងអីដែលមិនចាត់ការពោះអាក្បត់នៅក្នុងបាទពួកគាត់នៅក្នុងទទួលព័ត៌មានជាពីអាមេរិកគាត់យ៉ាងដូចជាអាញាធរឬតឡាការគេចាត់ការអានឹងរឿងត្រឹមត្រូវតាមច្បាប់លោកហ៊ុនសែនឲ្យដឹងទៀតថាកម្ពុជាពុំមានគម្រោងសាងសង់លានដ្ឋានយោធាចិនឬបរទេសណាមួយនៅកម្ពុជានោះឡើយតាកតោនឹងការគម្រាមរបស់មេដឹកនាំរបបឯកបកនេះមន្ត្រីជាន់ខ្ពស់គណៈបកសង្គ្រោះជាតិលោកហូវ៉ាន់ទទួលស្គាល់សម្លេងសារដែលលោកហ៊ុនសែនបង្ហាញនោះថាជាសម្លេងរបស់លោកពិតប្រាកដមែនក៏ប៉ុន្តែលោកថាអ្វីដែលលោកនិយាយនោះគឺគ្រាន់តែជាការពន្យល់ដល់ពលរដ្ឋអំពីសិទ្ធិចូលរួមសម្ដែងមតិដោយសន្តិវិធីដែលពុំមែនបញ្ជាឲ្យពលរដ្ឋទៅផ្ដួលរំលំរដ្ឋាភិបាលក្រុងភ្នំពេញដោយការចោទប្រកាន់នោះឡើយមិនមែនខ្ញុំបញ្ជាទីកតាមខ្ញុំទេខ្ញុំមិនមានអតិពលអីដល់ឆ្នាំតើបញ្ជាអញ្ចឹងបានទេលុះត្រាតែម្ចាស់ខ្លួនមានចន្ទៈហើយខ្ញុំសូមជម្រាបថាបើកាត់ថ្ងៃនេះតាមខ្ញុំមើលទៅបើអត់មានកម្លាំងតងតបកម្លាំងអីទេប្រជាជនមិនមែនមកសំដីមតិប៉ុណ្្នឹងទេខ្ញុំសូមជម្រាបថាមនុស្សអាចមករាប់ពាន់អនុប្រធានគណៈបកសង្គ្រោះជាតិដែលកំពុងភៀសខ្លួននយោបាយនៅក្រៅប្រទេសលោកអេងឆៃអៀងប្រាប់អាស៊ីសេរីថាលោកហ៊ុនសែនខឹងគោទៅវារដ្ឋបែបនេះគឺជារឿងមិនត្រឹមត្រូវនោះទេព្រោះប្រព័ន្ធរបស់លោកមិនមានពាក់ព័ន្ធនឹងការធ្វើបាតកម្មរបស់ពលរដ្ឋនោះឡើយលោកថាប្រសិនបើលោកហ៊ុនសែនពិតជាស្អាតស្អំមិនមានគម្រោងការសម្ងាត់ឲ្យយោធាចិនសាងសង់លានដ្ឋាននៅកម្ពុជាគឺលោកមិនគួរព្រួយបារម្ភខ្លាចពលរដ្ឋតវ៉ាដោយសន្តិវិធីនៅមុខស្ថានទូតចិននោះឡើយលោកបញ្ជាក់ថាការដែលលោកហ៊ុនសែនបានប្រើប្រាស់ភាសាកាចសាហាវរបស់ខ្លួនបង្ក្រាបនិងចាប់ចងពលរដ្ឋស្លូតត្រង់ដោយសពថ្ងៃនេះគឺដើម្បីបំពេញមហិច្ឆតាអំណាចរបស់ខ្លួនប៉ុណ្ណោះទៅផ្ដួលបកើតមនុស្សអាយុទេឲ្យមនុស្សអត់មានអីទៅផ្ដួលមិនផ្ដួលទៅលើមានកម្លាំងប្រដាប់អាវុធទៅលើមានកម្លាំងទ័ពបាទអានឹងហើយចេញទៅគឺបាក់បោះតែម្ដងអានឹងបើហៅថាផ្ដួលបាទនេះគឺមនុស្សដែលមានដៃទេលើកទេវតាសំដែងមតិនឹងអត់ទេផ្ដួលមិនអានឹងតែចាប់ចាំចាប់ថាពួកចាប់ខ្លួនគាត់ចាប់មានខ្លួនបើចាប់មានខ្លួនចាប់តែភ័យព្រួយទៅហើយចាក់ចោលគេទៅឯងទៅហើយចាក់គេយកដាក់ទុកដោយគ្មានហេតុផលទេណាហ្នឹងហើយចំណែកអ្នកវិភាគនយោបាយដែលកំពុងភៀសខ្លួននៅប្រទេសហ្វាំងឡង់គឺលោកកឹមសុខវិញយល់ថាការគម្រាមរបស់លោកហ៊ុនសែននេះជាការព្រួយបារម្ភរបស់លោកដែលខ្លាចគណៈបកសង្គ្រោះជាតិដឹកនាំប្រជាពលរដ្ឋតវ៉ាប្រឆាំងរដ្ឋាភិបាលរបបក្រុងភ្នំពេញដោយពលរដ្ឋថៃតវ៉ាទម្លាក់រដ្ឋាភិបាលថៃនៅទីក្រុងបាងកកដែលធ្វើឲ្យរង្គោះរង្គើដល់ការដឹកនាំរបស់លោកលោកបញ្ជាក់ថាពលរដ្ឋខ្មែរភាគច្រើនមិនពេញចិត្តនឹងការដឹកនាំរបស់លោកហ៊ុនសែននោះទេដូច្នេះប្រសិនបើអំឡុងពេលនេះមានចលនាធ្វើបាតកម្មទ្រង់ទ្រាយធំណាមួយកើតឡើងនោះអាជ្ញាធររបបលោកហ៊ុនសែននឹងមិនអាចទប់ស្កាត់បានឡើយ
ដូច្នេះហើយលោកហ៊ុនសែនបាត់ស្ទីខ្លាចប្រជាពលរដ្ឋដែលរងគ្រោះពីការដឹកនាំដល់ស្បករបស់គាត់នឹងលើកឡើងតាមចលនានៃការរៀបចំរបស់គណៈបកប្រឆាំងក្នុងការអនុវត្តទៅដល់តាមគោលការណ៍ប្រជាធិបតេយ្យដូចនៅប្រទេសថៃអញ្ចឹងដូច្នេះហើយទៅគាត់សម្លុតនឹងរឿងកំហែងបិទសិទ្ធិសេរីភាពប្រជាពលរដ្ឋឲ្យបានមុននិយាយរួមគឺជាវិធីបន្លាយប្រជាពលរដ្ឋកុំឲ្យលើកឡើងទេមិនមែនជាការអនុវត្តតាមគោលការណ៍ច្បាប់ប្រជាធិបតេយ្យអីដូចដែលលោកហ៊ុនសែននិយាយទេកាលពីថ្ងៃទី23តុលាអាជ្ញាធររបបលោកហ៊ុនសែនបានបង្ក្រាបនិងចាប់ខ្លួនពលរដ្ឋចំនួន3នាក់ដាក់ពន្ធនាគារព្រៃសរក្នុងពេលដែលពួកគេព្យាយាមទៅប្រមូលផ្ដុំស្រែកតវ៉ានិងដាក់ញត្តិនៅមុខស្ថានទូតចិនក្នុងទីក្រុងភ្នំពេញដើម្បីសម្ដែងក្តីបារម្ភអំពីឥទ្ធិពលចិននៅកម្ពុជាតុលាការបានចោទប្រកាន់ពួកគេពីបទញុះញង់បង្កឲ្យមានភាពវឹកវរធ្ងន់ធ្ងរដល់សន្តិសុខសង្គមការបង្ក្រាបនិងចាប់ខ្លួននេះធ្វើឡើងភ្លាមៗបន្ទាប់ពីលោកហ៊ុនសែនបានប្រកាសក្នុងពេលចុះជួបពលរដ្ឋរងគ្រោះទឹកជំនន់នៅខេត្តបន្ទាយមានជ័យមន្ត្រីអង្គការសង្គមស៊ីវិលចាត់ទុករឿងនេះថាជាការដើរចាកឆ្ងាយពីគន្លងប្រជាធិបតេយ្យនិងជាការរឹតបន្តឹងប៉ះពាល់ធ្ងន់ធ្ងរដល់សិទ្ធិសេរីភាពសម្ដែងមតិរបស់ពលរដ្ឋខ្ញុំបាទវ៉ែនសុកមេតអាស៊ីសេរីចលនានេះជាទីមេត្រីអ្នកវិភាគលើកឡើងថានៅពេលដែលប្រជាពលរដ្ឋជាច្រើនកំពុងតែរងគ្រោះដោយសារតែគ្រោះទឹកជំនន់នេះលោកនាយរដ្ឋមន្ត្រីហ៊ុនសែនកំពុងតែឆក់យកឱកាសប្រើប្រាស់គ្រោះទឹកជំនន់នេះដើម្បីពង្រឹងអំណាចក្រុមបកពួករបស់លោកផងដែរតើលោកហ៊ុនសែនឆក់ឱកាសនេះដើម្បីពង្រឹងអំណាចបកពួកខ្លួនយ៉ាងដូចម្តេចខ្លះសូមលោកនាយរងចាំស្ដាប់វេទិកាអ្នកស្ដាប់វិទ្យុអាស៊ីសេរីដែលនឹងជជែកអំពីបញ្ហានេះនៅក្នុងកម្មវិធីផ្សាយរបស់យើងនៅរាត្រីថ្ងៃអង្គារទី27ខែតុលាស្អែកនេះចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះយប់ម៉ោងនៅកម្ពុជាកុំបីខានជាទីមេត្រីងាកមកព័ត៌មានតកតងនឹងអំពើហឹង្សាការវាយដំទៅលើតំណាងរាជគណៈបកសង្គ្រោះជាតិកាលពី5ឆ្នាំមុនវិញម្ដងតំណាងរាជគណៈបកសង្គ្រោះជាតិគឺលោកគង់សុភានៅតែបង្ហាញការឈឺចាប់និងខកចិត្តដែលរបបក្រុងភ្នំពេញនៅតែមិនអាចរកយុត្តិធម៌ជូនលោកនៅក្នុងអំពើហឹង្សាកាលពី5ឆ្នាំមុននោះបានឡើយលោកថាបើការដឹកនាំរបបសពថ្ងៃនៅតែបន្តទៀតគឺការឈឺចាប់នឹងនៅតែបន្តគ្មានទីបញ្ចប់សម្រាប់ថ្ងៃទី26ខែកក្ដាខែតុលាឆ្នាំ2015នេះមានព្រឹត្តិការណ៍វាយដំមកលើអ្នកតំណាងរាស្ត្ររវាងខ្ញុំគុងសុភានិងអេដាមញ័រចម្បើហើយពេលនោះពួកខ្ញុំទាំងពីរបានរងរបួសលើរូបរាងកាយយ៉ាងច្រើនជាពិសេសរូបខ្ញុំនេះបានធ្លាយកដាជាបាក់ខ្ទង់ច្រមុះនិងក្រមក្នុងជាច្រើនកន្លែងតែមកដល់ពេលនេះពួកខ្ញុំបានរូបកាយបានជាសះស្បើយហើយតែសម្រាប់ផ្លូវចិត្តនៅតែពុំទាន់មានការផ្សះផ្សាផ្លូវចិត្តណាមួយឲ្យយើងត្រជាក់ចិត្តទេដោយសារតែការដឹកនាំរបបដ៏ឃោរឃៅនេះនៅតែបន្តកាន់អំណាចហើយយើងមិនទាន់ទទួលបានយុត្តិធម៌ពីប្រព័ន្ធតុលាការនៃប្រទេសកម្ពុជារបស់យើងអញ្ចឹងសម្រាប់ផ្លូវចិត្តនៅតែមានការឈឺចាប់និងចងចាំជារៀងរហូតចាស់បាទទោះជាយ៉ាងណាក្តីលោកគង់សុភានៅតែសង្ឃឹមថាថ្ងៃណាមួយរបបសពថ្ងៃនេះនឹងដួលរលំដោយកម្លាំងរបស់ប្រជាពលរដ្ឋដែលស្រឡាញ់ប្រជាធិបតេយ្យនិងអំពាវនាវឲ្យប្រជាពលរដ្ឋទាំងអស់ចូលរួមតស៊ូដើម្បីឲ្យមានការផ្លាស់ប្ដូរនៅកម្ពុជាសម្រាប់រូបខ្ញុំក៏ដូចជាថ្នាក់ដឹកនាំជាន់ខ្ពស់នៃគណៈបក្សសង្គ្រោះជាតិនឹងបន្តព្យាយាមធ្វើការតស៊ូមតិជាមួយគ្នាលើឆាកអន្តរជាតិនិងជំរុញឲ្យប្រជាពលរដ្ឋសិស្សនិស្សិតបញ្ញវន្តគ្រូបង្រៀនងើបឡើងតស៊ូនិងទាមទារសិទ្ធិសេរីភាពទាមទារលទ្ធិប្រជាធិបតេយ្យដើម្បីឲ្យមានការផ្លាស់ប្ដូរការដឹកនាំបែបអសិលធម៌បែបខូខើអំពើពុករលួយពេញសង្គមបច្ចុប្បន្ននេះឲ្យមានការផ្លាស់ប្ដូរព្រោះថាបើយើងទុកការរបបដឹកនាំសពថ្ងៃនេះគឺឃើញតែវេទនាហើយជួបវិបត្តិគ្រប់បែបយ៉ាងសពថ្ងៃនេះឃើញប្រជាពលរដ្ឋមួយចំនួនធ្លាក់ខ្លួនក្រីក្រតោកចាក់ដោយសារជួបវិបត្តិនិងដោយសារការដឹកនាំដោយគ្មានចំណេះដឹងគ្រប់គ្រាន់ក្នុងការដឹកនាំប្រទេសជាតិនេះបាទចាក់កាលពី5ឆ្នាំមុនគឺនៅថ្ងៃទី26ខែតុលាឆ្នាំ2015អ្នកតំណាងរាស្ត្រពីររូបរបស់គណៈបក្សសង្គ្រោះជាតិគឺលោកគង់សុភានិងលោកញយចម្រើនត្រូវអង្គរៈរបស់លោកហ៊ុនសែនវាយដំនៅខាងមុខរដ្ឋសភាចាក់ដែលធ្វើឲ្យអ្នកទាំងពីររងគ្រោះរបួសធ្ងន់ព្យាបាលនៅក្រៅប្រទេសទៀតផងចាលោកនាងជាទីមេត្រីងាកមក
ងជាទីមេត្រីងាកមកព័ត៌មានពីការអភិវឌ្ឍនៅរាជធានីភ្នំពេញវិញចាប់ពីរដ្ឋាភិបាលកម្ពុជាប្រកាសគាំទ្រគម្រោងអភិវឌ្ឍរបស់ក្រុមហ៊ុនវិនិយោគទុនអាណិកជនកម្ពុជាហៅកាត់ថា OCIC របស់លោកអុកញ៉ាពុងខៀវសែដែលកំពុងចាក់ដីលុបទន្លេមេគង្គដើម្បីពង្រីកដីនៅតំបន់កោះនរាសម្រាប់បង្កើតជាទីក្រុងរណបមួយទៀតចារីឯអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមនៅតែយល់ថាគម្រោងអភិវឌ្ឍនៅកោះនរានេះគឺគ្មានតម្លាភាពហើយនឹងធ្វើឲ្យប៉ះពាល់ទៅដល់បរិស្ថាននិងសង្គមថែមទៀតផងចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកសេនបណ្ឌិតអំពីរឿងនេះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនថ្លែងកោតសរសើរក្រុមហ៊ុន OCIC ថាបានចូលរួមអភិវឌ្ឍវិស័យសំណង់នៅកម្ពុជារួមមានការអភិវឌ្ឍមជ្ឈមណ្ឌលកោះពេជ្រប្រលានយន្តហោះថ្មីក្រុងរណបជ្រោយចង្វាហើយបច្ចុប្បន្នកំពុងអភិវឌ្ឍកោះនរាថែមទៀតទោះបីជាគម្រោងទាំងនោះកំពុងរងការរិះគន់ថាបណ្ដេញប្រជាពលរដ្ឋយកដីនិងកំពុងចាក់លុបទន្លេមេគង្គបណ្ដាលឲ្យប៉ះពាល់ធំធេងដល់សង្គមនិងបរិស្ថានក្តីលោកហ៊ុនសានចាត់ទុកថាសកម្មភាពអភិវឌ្ឍរបស់ក្រុមហ៊ុន OCIC ទាំងនេះគឺជាការចូលរួមចំណែកយ៉ាងសំខាន់ជាមួយនឹងរដ្ឋាភិបាលក្នុងការអភិវឌ្ឍប្រទេសហើយលោកបដិសេធចំពោះការរិះគន់ថាការអភិវឌ្ឍយូរយូរទៅនាំឲ្យពលរដ្ឋកាន់តែធ្លាក់ខ្លួនក្រីក្រការលើកឡើងបែបនេះធ្វើឡើងនៅក្នុងពិធីបើកការដ្ឋានសាងសង់ស្ពានមួយដែលតភ្ជាប់តំបន់កោះរាស្ថិតនៅក្នុងខណ្ឌច្បារអំពៅមកទីក្រុងរណបកោះពេជ្រស្ថិតនៅក្នុងខណ្ឌចំការមនរាជធានីភ្នំពេញនៅថ្ងៃទី26ខែតុលាដោយដែលលោកពុងកសែបានលើកឡើងក្នុងរបាយការណ៍របស់គាត់គឺក្រន់តែបានបង្កើតនៅអកណ្ដរានេះគឺធ្វើឲ្យ$225,000,000ក្នុងមួយឆ្នាំដែលស្មើនឹងជិតស្មោ09នៃផលិតផលសរុបពេលបច្ចុប្បន្នអញ្ចឹងវាជាកំណើនផ្នែកសេដ្ឋកិច្ចរបស់យើងដែរហើយពេលនោះច្បាស់ណាស់រត់យកពន្ធបានរាល់ឆ្នាំយកពន្ធទី1គឺថានៅពេលដែលលោកឯងលក់ផ្ទះលោកស្រីត្រូវបងពុនប្រថាប្រាប្រិបបងពុនប្រថាប្រាប្រិបប៉ុន្តែបន្ទាប់ពីហ្នឹងបងពុនលឺអចលនាក្រមចូលបើនៅជាខ្ទមអាណាតយោគេមកយកទៅពីខ្ទមនោះទោះយ៉ាងណាលោកហ៊ុនសែនមិនបានបង្ហាញនៅតម្លាភាពឬបញ្ជាក់ថាមានការសិក្សាពីផលប៉ះពាល់ផ្នែកសង្គមនិងបរិស្ថានដោយដែលច្បាប់កំណត់នោះទេមុននឹងដាក់ឲ្យធ្វើការអភិវឌ្ឍនៅកោះដូរីដោយលុបទន្លេមេគង្គស្ថិតនៅក្នុងខណ្ឌច្បារអំពៅបែបនេះក៏លោកមកក្រមមន្ត្រីរដ្ឋាភិបាលតែងតែរុញដាក់គ្នាទៅវិញទៅមកដោយមិនហ៊ាននិយាយឬមិនហ៊ានបំភ្លឺអ្វីច្រើនពាក់ព័ន្ធនឹងគម្រោងអភិវឌ្ឍលុបទន្លេមេគង្គនេះទេក្នុងពិធីបើកការដ្ឋានសាងសង់ស្ពាននៅកោះនរានោះដែរប្រធានក្រុមប្រឹក្សាភិបាលនៃក្រុមហ៊ុន OCIC លោកអុកញ៉ាពុងខៀវសែបានឡើងអានសន្ទរកថាអរគុណរដ្ឋាភិបាលលហ៊ុនសែនដែលបានគាំទ្រគម្រោងអភិវឌ្ឍកោះនរាលើផ្ទៃដី125ហិកតាដែលបានមកពីការលុបទន្លេមេគង្គលោកពុងខៀវសែឲ្យដឹងទៀតថាចាប់តាំងពីខែមករាឆ្នាំ2020មកក្រុមហ៊ុនបានបុកគ្រឹះចាក់ថ្មនិងចាក់ខ្សាច់បំពេញដើម្បីអាចសាងសង់ច្រាំងទន្លេនិងអាចរៀបចំហេដ្ឋារចនាសម្ព័ន្ធតាមប្លង់មេនៃគម្រោងអភិវឌ្ឍកោះនរាជាទីក្រុងរណបថ្មីមួយទៀតបន្ទាប់ពីកោះពេជ្រលោកបញ្ជាក់ថាមកទល់នឹងពេលនេះគម្រោងនេះសម្រេចបាន 27% ហើយគ្រោងចំណាយថវិកាសរុបជាង$2,500,000,000អង្គការរូបនេះអះអាងថាគម្រោងអភិវឌ្ឍកោះនរានេះនឹងផ្ដល់អត្ថប្រយោជន៍សេដ្ឋកិច្ចនិងសង្គមជាច្រើនជាពិសេសការលំបាកផ្នែកសេដ្ឋកិច្ចក្នុងសង្គមបច្ចុប្បន្ននេះដែលកម្ពុជាកំពុងត្រូវវិនិយោគបន្ថែមជាច្រើនដើម្បីទ្រទ្រង់សកម្មភាពសេដ្ឋកិច្ចឲ្យបានរឹងមាំដោយឡែកសម្រាប់ថវិកា750,000,000ដុល្លារនៃការសាងសង់ហេដ្ឋារចនាសម្ព័ន្ធរយៈពេល3ឆ្នាំដំបូងត្រូវបានប៉ាន់ប្រមាណថាអាចរួមចំណែកដល់ផលិតផលក្នុងស្រុកសរុប GDP ប្រមាណជា225,000,000ដុល្លារក្នុងមួយឆ្នាំដែលស្មើនឹង 7.9% នៃ GDP នាពេលបច្ចុប្បន្នគម្រោងនេះក៏កំពុងប្រើប្រាស់កម្លាំងពលកម្ម700នាក់និងអាចឡើងទៅដល់7,000នាក់នៅពេលគម្រោងមានសកម្មភាពសាងសង់ពេញសម្ពឹងបន្ទាប់ពីចប់ការសាងសង់តំបន់អភិវឌ្ឍន៍កោះរុយនេះបង្កើតការងារប្រមាណជា10,000កន្លែងតាមវិសំណាកាប្រតិបត្តិការប្រចាំថ្ងៃទោះយ៉ាងណាគម្រោងអភិវឌ្ឍដ៏មហិមាមួយនេះនៅតែរងការរិះគន់ពីអ្នកឃ្លាំមើលការអភិវឌ្ឍសង្គមនិងអ្នកជំនាញបរិស្ថានដោយសារតែការលុបទន្លេមេគង្គដែលមានទទឹង400ទៅ500ម៉ែត្រចាប់ពីច្រាំងទន្លេនិងបណ្ដោយមានប្រវែងខ្ទង់4គីឡូម៉ែត្រដែលគិតជាផ្ទៃក្រឡាលើសពី100ហិកតាអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមលោកបណ្ឌិតសេងសេរីមានប្រសាសន៍ថាមិនមែនជារឿងថ្មីនោះទេដែលរដ្ឋាភិបាលអនុញ្ញាតឲ្យក្រុមហ៊ុនឯកជនអភិវឌ្ឍរំលោភលើទីធ្លាសាធារណៈមានដូចជាបឹងនិងទន្លេជាដើមលោកទទួលស្គាល់ថា
ការកសាងអចលនទ្រព្យនិងអាគារខ្ពស់ខ្ពស់គឺពិតជាផ្ដល់ប្រយោជន៍ច្រើនក៏ប៉ុន្តែរដ្ឋាភិបាលក៏មិនគួរមើលរំលងពីផលប៉ះពាល់រយៈពេលវែងនិងរយៈពេលខ្លីដែរអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមរូបនេះក៏សម្គាល់ឃើញទៀតថាក្រុមហ៊ុន OCIC មានទំនាក់ទំនងជិតស្និទ្ធជាមួយនឹងរដ្ឋាភិបាលនិងតែងតែទទួលបានគម្រោងអភិវឌ្ឍធំធំក៏ប៉ុន្តែគម្រោងទាំងនេះហាក់មានការលាក់បាំងព័ត៌មានច្រើនដោយពុំបានបង្ហាញឲ្យពលរដ្ឋនិងអង្គការសង្គមស៊ីវិលបានដឹងថាការលក់ឬជួលទ្រព្យសម្បត្តិសាធារណៈឲ្យទៅក្រុមហ៊ុនឯកជននោះរដ្ឋទទួលបានផលចំណេញអ្វីខ្លះឬក្នុងតម្លៃណានោះទេលោកបន្តថាករណីនេះនាំឲ្យសាធារណជនសង្ស័យអំពីចម្លាភាពនិងសុចរិតភាពនៃគម្រោងអភិវឌ្ឍន៍ទាំងនោះដើម្បីអាចអភិវឌ្ឍឲ្យទទួលបានគ្រប់ភាគីនឹងគឺគួរតែមានការប្រឹក្សាជាលក្ខណៈបច្ចេកទេសឲ្យមានការចូលរួមឲ្យពលរដ្ឋបានដឹងផងហើយឲ្យអ្នកបច្ចេកទេសបានដឹងផងថាតើរាល់ការអភិវឌ្ឍនឹងវាមានផលប៉ះពាល់រយៈពេលខ្លីយ៉ាងម៉េចហើយផលប៉ះពាល់រយៈពេលវែងយ៉ាងម៉េចផលប្រយោជន៍សម្រាប់សេដ្ឋកិច្ចសង្គមនឹងយ៉ាងម៉េចប៉ុន្តែកន្លងមកយើងឃើញហើយថាទោះបីមានអ្នកជំនាញផ្នែកខាងស្ថាបត្យកម្មឬក៏អភិវឌ្ឍទីក្រុងនឹងមានទស្សនៈមិនគ្រប់គ្រងទៅលើគម្រោងផ្សេងផ្សេងដែលកើតឡើងកន្លងមកនៅក្នុងទីក្រុងភ្នំពេញក៏ដោយប៉ុន្តែរដ្ឋាភិបាលដូចជាមិនទទួលយកគំនិតយោបល់របស់អ្នកជំនាញទាំងនោះហើយក៏បន្តធ្វើដោយអត្តនោម័តចឹងទៅបាទក្រុមអង្គការសង្គមស៊ីវិលរកឃើញថារយៈពេល7 4ទសវត្សមកនេះប្រទេសកម្ពុជាក្រោមការគ្រប់គ្រងរបស់លោកហ៊ុនសែនបានផ្ដល់គម្រោងវិនិយោគដល់ក្រុមហ៊ុនជាច្រើនក្នុងការលុបបឹងធម្មជាតិលុបទន្លេនិងឈានដល់ការលុបសមុទ្រថែមទៀតដើម្បីយកដីបង្កើតជាទីក្រុងរណបនិងផ្សារទំនើបជាដើមគម្រោងការក្រោមស្លាកអភិវឌ្ឍទាំងនេះបានបង្កផលប៉ះពាល់ផ្នែកបរិស្ថានធ្ងន់ធ្ងរដូចជាទឹកជំនន់ការបំពុលបរិស្ថាននិងការថយចុះមច្ឆាជាតិជាពិសេសប្រជាពលរដ្ឋជាច្រើនពាន់គ្រួសារត្រូវបានបណ្ដេញចេញពីលំនៅឋានមាត្រា16នៃច្បាប់ភូមិបាលចែងថាទ្រព្យសម្បត្តិរបស់ប្រជាពលរដ្ឋមានដូចជាបឹងទន្លេជាដើមមិនអាចលក់ដូរបានឡើយលុះត្រាតែបាត់បង់ផលប្រយោជន៍ជាសាធារណៈខ្ញុំបាទសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនចលនានេះជាទីមេត្រីសេចក្តីរាយការណ៍តាក់ទងទៅនឹងក្តីព្រួយបារម្ភរបស់អ្នកបរិស្ថានទៅលើផលប៉ះពាល់បរិស្ថាននេះដែរអ្នកធ្វើការផ្នែកបរិស្ថានបារម្ភពីការបន្តលុបបឹងតាមោកជាបន្តបន្ទាប់ដើម្បីយកដីទៅអភិវឌ្ឍថាអាចនឹងបង្កគ្រោះថ្នាក់ទៅដល់បរិស្ថាននិងការរស់នៅរបស់ប្រជាពលរដ្ឋចាក់កង្វល់នេះបន្ទាប់ពីមានការចុះផ្សាយថារដ្ឋាភិបាលលហ៊ុនសែនអនុញ្ញាតឲ្យលុបផ្ទៃបឹងតាមោកជាង10ហិកតាបន្ថែមទៀតទៅឲ្យក្រុមហ៊ុនឯកជនធ្វើការអភិវឌ្ឍចាសសូមស្ដាប់សេចក្តីរាយការណ៍របស់លោកទីនសការីយ៉ាអំពីរឿងអ្នកធ្វើការផ្នែកបរិស្ថានលើកឡើងថាការលុបបឹងតាមោកដែលជាបឹងធំធម្មជាតិចុងក្រោយនៅរាជធានីភ្នំពេញក្រោមរបៀបអភិវឌ្ឍនោះនឹងធ្វើឲ្យផ្ទៃបឹងដែលមានទំហំជាង 3,000 ហិកតារួមតូចបង្កហានិភ័យក្នុងពេលបច្ចុប្បន្ននិងទៅថ្ងៃអនាគតដល់បញ្ហាទាំងនោះរួមមានទឹកជន់លិចក្រុងការបំពុលបរិស្ថាននិងការថយចុះមច្ឆាធម្មជាតិជាដើមប្រធានផ្នែកកម្មវិធីនៃសមាគមបណ្ដាញយុវជនកម្ពុជាហៅកាត់ថា CYN លោកសំរីសង្កេតឃើញថាបឹងតាមោកនិងបឹងធម្មជាតិផ្សេងទៀតនៅក្នុងរាជធានីភ្នំពេញមានតួនាទីសំខាន់មួយគឺជួយរំដោះទឹកភ្លៀងមិនឲ្យភ្នំពេញលិចលង់ក៏ប៉ុន្តែលោកសង្កេតឃើញថាក្រោយពីមានការលុបបឹងជាបន្តបន្ទាប់មកនោះទីក្រុងភ្នំពេញរងការលិចលង់ដោយចំនួនទឹកភ្លៀងខ្លាំងនិងមានរយៈពេលយូរមន្ត្រីសង្គមស៊ីវិលរូបនេះលើកឡើងទៀតថាកន្លងមករបាយការណ៍របស់អង្គការសង្គមស៊ីវិលនិងស្ថាបត្យករខ្មែរដ៏ល្បីល្បាញគឺលោកវ៉ាន់មូលីវ៉ាន់ក៏ធ្លាប់បានណែនាំមិនឲ្យលុបបឹងដើម្បីអភិវឌ្ឍរាជធានីភ្នំពេញនេះដែរនៅក្នុងរាជធានីភ្នំពេញនៅពេលដែលមានភ្លៀងធំម្ដងម្ដងយើងឃើញថាមានការលិចរាល់ឆ្នាំហើយឆ្នាំនេះយើងឃើញថាមានការលិចធ្ងន់ធ្ងរមែនទែនហើយទាំងអស់នេះសរបញ្ជាក់ឲ្យឃើញថាទឹកនឹងអត់មានកន្លែងដែលហូរទៅហើយការរំដោះទឹកនឹងមានភាពយឺតយ៉ាវហើយរាជរដ្ឋាភិបាលលោកចេះតែលើកឡើងថាលោកបានធ្វើការសិក្សាស្រាវជ្រាវហើយបានគិតគូរហើយប៉ុន្តែយើងមើលឃើញថាដំណើរការនៃការសម្រេចចិត្តនឹងវាអត់មានដំណាលភាពដោយសារតែខ្វះការចូលរួមពីទីពីពពន់បាទសារព័ត៌មានក្នុងឆ្នាំ VOD បានចុះផ្សាយថារដ្ឋាភិបាលលហ៊ុនសែនអនុញ្ញាតឲ្យលុបផ្ទៃបឹងតាមោកជាង10ហិកតាបន្ថែមទៀតឲ្យក្រុមហ៊ុនឯកជនប្រភពនៅដាល់បន្តថាក្នុងអនុក្រឹត្យចុះថ្ងៃទី17ខែមិថុនាលហ៊ុនសែនបានបញ្ជាទៅរដ្ឋមន្ត្រីក្រសួងមហាផ្ទៃក្រសួងសេដ្ឋកិច្ចក្រសួងដែនដីនគរូបនីយកម្មនិងសំណង់និងសាលារដ្ឋភ្នំពេញទទួលបន្ទុកការអនុវត្តទាក់ទងនឹងបញ្ហានេះអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃសិផានមានប្រសាសន៍ថាលោកមន្ត្រីបានឃើញអនុក្រឹត្យស្ដីពីការលុបផ្ទៃបឹងតាមោកជាង10ហិកតាឲ្យទៅក្រុមហ៊ុនឯកជនឡើយទេលោកប្រាប់ថាក្រសួងដែនដីអាចដឹងរឿងនេះជាងលោកលោកផៃសិផានអាងថាក្នុងករណីដែលមានការសម្រេចណាមួយរបស់រដ្ឋាភិបាលក្នុងការកាត់ផ្ទៃដីបឹងតាមោកទៅឲ្យវិស័យឯកជនឬស្ថាប័នរដ្ឋគឺមានការសិក្សាច្បាស់លាស់
ាគេកាត់ហ្នឹងគឺមានការសិក្សាអំពីជំនកោរូបនិកម្មឬបរិស្ថានក៏ជាមួយនឹងធនធានទឹកដែរអានេះវាអញ្ចឹងហើយជាទឹកចំនួនក្នុងរយៈពេល10ទៅ15ឆ្នាំវាមានម្ដងហើយតែអ្វីដែលយើងជួបនឹងជួបគឺយើងធ្វើផ្លូវទឹកអត់បានល្អទី1អាស៊ីសេរីមិនអាចតាក់តងទៅអ្នកនាំពាក្យក្រសួងដែនដីលោកសេងលូតអភិបាលរាជធានីភ្នំពេញលោកខួងស្រេងអ្នកនាំពាក្យក្រសួងបរិស្ថានលោកណេតភេត្រានិងអ្នកនាំពាក្យក្រសួងធនធានទឹកលោកច័ន្ទយុធាតាមទូរស័ព្ទនិងបណ្ដាញសង្គមបានទេនៅថ្ងៃទី26តុលាដោយឡែកនាយករដ្ឋបាលអង្គការដំណាភៀបកម្ពុជាលោកប៉ិចពិសីយល់ថាមុនរដ្ឋាភិបាលសម្រេចចិត្តលុបបឹងផ្នែកខ្លះនៃបឹងណាមួយនៅភ្នំពេញគួរតែមានការសិក្សាស្វែងយល់អំពីផលប៉ះពាល់ឲ្យបានច្បាស់លាស់លោកបន្តថាការលុបបឹងគឺជារឿងធំដែលករណីនេះរដ្ឋាភិបាលគួរតែបង្ហាញពីដំណាភៀបកណន័យភាពផែនការរំដោះទឹកក្រោយការលុបបឹងនិងផលប៉ះពាល់ផ្សេងផ្សេងឲ្យភាគីពាក់ព័ន្ធនិងសាធារណជនបានដឹងអញ្ចឹងបញ្ហានេះគឺតាក់ទងនឹងដំណាភៀបហើយនឹងកណន័យភាពនៃការនៃថាបានរត់នៅក្នុងការជំរាបជូនសាធារណជនឲ្យដឹងអំពីគម្រោងរបស់រដ្ឋនឹងហើយកណន័យរបស់រដ្ឋដឹងគឺគាត់អាចចូលរួមជាវិជ្ជមានផងហើយគាត់អាចចូលរួមជាស្ថាបនាផងដើម្បីឲ្យគម្រោងនឹងរឹតតែល្អតាមទៀតបឹងតមោកដែលជាបឹងធំចុងក្រោយនៅភ្នំពេញមានផ្ទៃក្រឡាជាង 3,000 ហិកតាហើយនៅរយៈពេលចុងក្រោយនេះរដ្ឋាភិបាលបានសម្រេចឲ្យអាជ្ញាធររាជធានីភ្នំពេញលុបផ្ទៃបឹងតមោកជាច្រើនហិកតាដោយអះអាងថាដើម្បីធ្វើជាសួនច្បារឧទ្យានធម្មជាតិសាធារណៈនិងសម្រាប់ធ្វើទីស្ដីការអគ្គស្នងការនគរបាលជាតិនិងអគាររបស់ក្រសួងយុទ្ធភ័ណ្ឌទោះបីជាបែបនេះក្តីអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃសិផានមិនទាន់ដឹងថាសប្តាហ៍នេះផ្ទៃបឹងតមោកនៅសល់ប៉ុន្មានឬត្រូវរដ្ឋាភិបាលកាត់អស់ប៉ុន្មាននៅឡើយទេប៉ុន្តែមានរបាយការណ៍ខ្លះបង្ហាញថាផ្ទៃបឹងតមោកដែលបានកាត់ឲ្យក្រុមហ៊ុនឯកជននិងរដ្ឋនៅពេលនេះកានឡើងទំហំជិត600ហិកតាហើយតើតើនៅបញ្ហានេះដែរសមាគមធាងថ្នោតរកឃើញថាកន្លងមករបបឯកបកបានលុបបឹងធម្មជាតិចំនួន16ហើយហើយបឹងចំនួន10ផ្សេងទៀតកំពុងតែចាក់លុបខ្លះខ្លះក្នុងចំណោមបឹងធម្មជាតិចំនួន26នៅរាជធានីភ្នំពេញក្នុងនោះមានបឹងមួយចំនួនដែលការពារដោយអនុក្រឹត្យកំពុងតែប្រឈមនឹងការចាក់លុបជាបណ្ដាបណ្ដាដូចគ្នាខ្ញុំទីនសាការីយ៉ាសិរីប្រធានីវ៉ាស៊ីនតោនចលនានេះជាទីមេត្រីតកតងនឹងរឿងនេះដែរប្រជាពលរដ្ឋមួយចំនួននៅក្នុងរាជធានីភ្នំពេញកំពុងតែត្អូញត្អែថាចំនួនទឹកភ្លៀងដែលជន់លិចផ្ទះរបស់ពួកគាត់អស់រយៈពេលជាង2សប្តាហ៍មកហើយនោះពេលនេះប្រែក្លាយទៅជាទឹកកខ្វក់មានពណ៌ខ្មៅនិងមានក្លិនស្អុយមតិពីកំពុងតែខ្វែងគ្នាបានលេចឡើងចំពោះមូលហេតុដែលនាំឲ្យមានទឹកបន្តដក់នៅក្នុងក្រុងនេះពលរដ្ឋនិងសង្គមស៊ីវិលថាមូលហេតុចម្បងគឺដោយសារតែការលុបបឹងចំណែកមន្ត្រីរដ្ឋាភិបាលថាមិនមែនមកពីការលុបបឹងនោះទេតើមូលហេតុអ្វីខ្លះដែលបណ្ដាលឲ្យទឹកបន្តដក់នៅក្នុងក្រុងហើយតើអ្វីខ្លះជាដំណោះស្រាយដើម្បីជួយកុំឲ្យជួបបញ្ហាដដែលនេះកើតមានបន្តទៀតនៅឆ្នាំក្រោយៗទៀតចាសសូមលោកនេះរងចាំស្ដាប់បទសម្ភាសន៍អំពីបញ្ហានេះនៅក្នុងការផ្សាយរបស់អាស៊ីសេរីនៅពេលបន្តិចទៀតនេះចាសនៅក្នុងពេលនេះដែរចាសនាងខ្ញុំបានភ្ជាប់ទូរស័ព្ទទៅលោកសនជ័យចាសលោកសនជ័យគឺជាប្រជាពលរដ្ឋម្នាក់ជាមន្ត្រីអង្គការសង្គមស៊ីវិលផងហើយក៏ជាប្រជាពលរដ្ឋម្នាក់ដែលកំពុងតែរងគ្រោះនៅក្នុងរាជធានីភ្នំពេញដោយសារតែទឹកដក់នៅក្នុងតំបន់ដែលពួកគាត់រស់នៅនោះបានប្រែក្លាយទៅជាពណ៌ខ្មៅនិងមានក្លិនស្អុយផងចាសសូមជម្រាបសួរលោកសំជ័យអាចជម្រាបសួរសូជីវីហើយនិងបងប្អូនអ្នកស្ដាប់អសីសេរីនៅរាជធានីនេះផងបាទចាសលោកសនជ័យចាសសូមខ្លីៗទេចាសយើងនឹងជជែកគ្នាបន្ថែមនៅក្នុងកម្មវិធីទូរទស្សន៍របស់អាស៊ីសេរីប៉ុន្តែជាដំបូងនេះអាចលោកអាចប្រាប់បានទេថាតើបញ្ហាដែលធ្វើឲ្យទឹកដក់នៅក្នុងតំបន់លោកនឹងធ្វើឲ្យលោកនិងអ្នកភូមិនឹងជួបបញ្ហាអ្វីខ្លះហើយថាតើអ្វីដែលលោកគិតថាជាមូលហេតុនឹងអាចជាដំណោះស្រាយហើយយើងនឹងបន្តជជែកគ្នានៅក្នុងកម្មវិធីទូរទស្សន៍ទៀតនោះចាសខ្ញុំនឹងពិនិត្យមើលទៅលើទិដ្ឋភាពបីដែលសំខាន់ទី1គឺមូលហេតុនៃទឹកដក់យូរហើយទឹកធម្មតាវាការហូររបស់ទឹកនឹងវាមានប្រព័ន្ធរបស់វាពីទីខ្ពស់ចាក់ទៅទីទាបណាហើយថាតើទឹកដក់នៅយូរដោយសារតែវាគ្មានទីទាបដែលត្រូវទៅឬមួយក៏វាមានការរាំងស្ទះនៅក្នុងដំណើរការនៃការហូរតាមបណ្ដាញនោះឬក៏ប្រឡាយហើយទីពីរយើងពិនិត្យមើលទៅលើទិដ្ឋភាពវិធានការផ្សេងផ្សេងថាតើរដ្ឋាភិបាលយកការលិចលង់ទៅលើតំបន់ដែលយើងរស់នៅនេះជាមេរៀនអ្វីខ្លះហើយយើងចង់ឲ្យមានការចាត់វិធានការដោះស្រាយហើយរឿងទី3នោះគឺបញ្ហាមនុស្សនេះតែម្ដងបាទមនុស្សការគ្រប់គ្រង
សម្រាប់មនុស្សល្អមនុស្សលោកបំពេញប្រឡាយមនុស្សបំពេញលូនឹងដើម្បីផលប្រយោជន៍ផ្ទាល់ខ្លួនហើយទីបញ្ចប់នឹងថាតើខ្លួនគេជាអ្នករួចខ្លួនហើយនឹងពលរដ្ឋដទៃទៀតជាអ្នករងគ្រោះទៅវិញបាទចាអរគុណច្រើនលោកសនជ័យចាក្រៅតែពីលោកសនជ័យយើងក៏មានអ្នកជំនាញផ្នែកអភិបាលកិច្ចទឹកគឺលោកហែមម្ដំក៏នឹងជជែកជាមួយយើងដែរនៅក្នុងកម្មវិធីទូទួលរបស់អស៊ីសេរីនៅពេលបន្តិចទៀតនេះចាអញ្ចឹងសូមជម្រាបលាលោកសនជ័យត្រឹមប៉ុណ្ណេះចាយើងនឹងជួបគ្នានៅក្នុងកម្មវិធីទូទួលអស៊ីសេរីនៅពេលបន្តិចទៀតចាបាទអរគុណជម្រាបលាស្ដាប់បាទចាលោករនីងជាទីមេត្រីចានៅក្នុងកម្មវិធីទូរទស្សន៍នៅពេលបន្តិចទៀតនេះចានេះខ្ញុំក៏នឹងមានប្រជាបរតម្នាក់ដែលជាជនរងគ្រោះនៅក្នុងខណ្ឌដង្កោចាដែលនឹងមកលើកឡើងពីបញ្ហាអ្វីខ្លះដែលគាត់ជួបប្រទះហើយតើអាចដោះស្រាយបញ្ហានោះដោយម្តេចខ្លះចាលោករនីងកំពុងស្ដាប់ការផ្សាយរបស់ទូរការផ្សាយរបស់អាស៊ីសេរីប្រធានី Washingtonចូលនៅនាងជាទីមេត្រីងាកមកព័ត៌មានដាច់ដោយឡែកមួយទៀតគឺតកតងនឹងពិធីបុណ្យអុំទូកឯនេះវិញចូលនាយរដ្ឋមន្ត្រីហ៊ុនសែនប្រកាសផ្អាកប្រតិភិបុណ្យអុំទូកអអំបុកនិងសម្ពះប្រែខែក្នុងរាជធានីភ្នំពេញនៅចុងខែតុលានេះក្រោមហេតុផលជំងឺ Covid-19 ប៉ុន្តែលោកអនុញ្ញាតឲ្យធ្វើពិធីបុណ្យអុំទូកអលោកអនុញ្ញាតឲ្យធ្វើពិធីអអំបុកនិងសម្ពះព្រះខែនៅតាមផ្ទះហើយមន្ត្រីរាជការនិងគណៈកម្មការនេះនៅតែអាចបន្តឈប់សម្រាកពីការងារដដែលចាការប្រកាសផ្អាកប្រតិភិបុណ្យអុំទូកនេះស្របពេលស្ថានភាពនយោបាយកំពុងបន្តឡើងកម្ដៅនិងជាពិសេសនៅពេលដែលប្រធានស្ដីទីគណៈបកសង្គ្រោះជាតិគឺលោកសំរងស៊ីប្រកាសពីផែនការវិលចូលស្រុកសាជាថ្មីដើម្បីដឹកនាំកម្លាំងមហាជនធ្វើបាតុកម្មប្រឆាំងរបបលោកហ៊ុនសែនអ្នកស្រាវជ្រាវការអភិវឌ្ឍសង្គមលោកបណ្ឌិតសេងសេរីគាំទ្រចំពោះការផ្អាកពិធីបុណ្យអុំទូកនៅឆ្នាំនេះដោយសារជំងឺ Covid-19 និងនៅតែបន្តគម្រាមកំហែងហើយមួយវិញទៀតនោះគឺបញ្ហារងគ្រោះដោយទឹកជំនន់ដែលធ្ងន់ធ្ងរថែមទៀតចាត់ទោះយ៉ាងណាលោកមើលឃើញថាការផ្អាកពិធីប្រពៃណីដ៏ធំនេះក៏អាចជាយុទ្ធសាស្ត្រមួយសម្រាប់រដ្ឋាភិបាលដើម្បីទប់ស្កាត់ចលនាបាតុកម្មផ្សេងផ្សេងចូលក្នុងក្រុងភ្នំពេញខណៈដែលស្ថានភាពនយោបាយនៅកម្ពុជានៅមិនទាន់ប្រកបប្រជានៅឡើយនោះជាពិសេសការផ្ទុះបាតុកម្មជាបន្តបន្ទាប់ពីសំណាក់ក្រមយុវជននិងក្រមសកម្មជនគណៈបកប្រឆាំងនៅក្នុងស្រុកកម្ពុជាធ្លាប់ខកខានប្ររពពិធីបរិយាពិធីបុណ្យអុំទូកនេះអស់រយៈពេល3ឆ្នាំជាប់គ្នាកាលពីឆ្នាំ2011 2012និង2013ក្រោយមានហេតុការណ៍រត់ជន់គ្នានៅកោះពេជ្រដែលបណ្ដាលឲ្យមនុស្សជាង350នាក់ស្លាប់និងដោយសារហេតុផលគ្រោះទឹកជំនន់និងក្រោយការសោយទីវង្គតរបស់ព្រះករុណាព្រះបរមរតនកោដ្ឋនរោត្តមសីហនុចាស់នៅក្នុងឆ្នាំ2014ពិធីបុណ្យអុំទូកត្រូវរៀបចំធ្វើឡើងវិញប៉ុន្តែខកខានម្ដងទៀតនៅក្នុងឆ្នាំ2015ស្របពេលស្ថានភាពនយោបាយនៅកម្ពុជាបានឡើងកម្ដៅប៉ុន្តែលោកនាយរដ្ឋមន្ត្រីហ៊ុនសែនបានអះអាងនៅពេលនោះថាគឺផ្អាកដោយសារតែកម្ពស់ទឹកទាបពេកមិនអាចអុំទូកបានជាទីមេត្រីងារមកព័ត៌មានតកតងនឹងវិស័យកសិកម្មឯនេះវិញអ្នកជំនាញខាងសហគ្រាសខ្នាតតូចនិងមធ្យមមើលឃើញថាកម្ពុជាកំពុងតែខ្វះខាតលទ្ធភាពនៅក្នុងការកែច្នៃផលិតផលកសិកម្មក្នុងស្រុកដើម្បីនាំចេញទៅទីផ្សារនៅក្រៅប្រទេសកត្តានេះជំរុញឲ្យកម្ពុជាបញ្ជូនវត្ថុធាតុដើមភាគច្រើនទៅកែច្នៃឬក៏ទៅលក់ឲ្យប្រទេសជិតខាងតកតងបញ្ហានេះសហព័ន្ធសមាគមសហគ្រាសខ្នាតតូចនិងមធ្យមកម្ពុជាប្រកាសថាខ្លួនកំពុងស្វែងរកទីតាំងនៅតាមបណ្ដាខេត្តមួយចំនួនដែលមានសក្តានុពលកសិកម្មដើម្បីបង្កើតសួនសហគ្រាសខ្នាតតូចនិងមធ្យមដើម្បីលើកកម្ពស់ការកែច្នៃផលិតផលកសិកម្មនៅក្នុងស្រុកប្រធានសហព័ន្ធសមាគមសហគ្រាសខ្នាតតូចនិងមធ្យមកម្ពុជាគឺលោកតៃតាំងប៉បានប្រាប់កាសែតខ្មែរថាមស្កាលពីពេលថ្មីៗថាសមាគមរបស់លោកកំពុងតែស្វែងរកផ្ទៃដីចន្លោះពី20ទៅ30ហិកតានៅក្នុងខេត្តនីមួយៗដើម្បីបង្កើតជាសួនឧស្សាហកម្មធនតូចនិងមធ្យមនេះហើយមកដល់ពេលនេះលោកបានសិក្សានិងពិភាក្សាជាមួយតំណាងនៅក្នុងខេត្តចំនួន7នោះរួចទៅហើយក្នុងនោះមានខេត្តពោធិ៍សាត់ខេត្តកណ្ដាលនិងត្បូងឃ្មុំជាដើមកាសែតដដែលបានចុះផ្សាយទៀតថាគម្រោងអភិវឌ្ឍឧស្សាហកម្មឈ្មោះថា World Bridge Industrial Developments បានប្រកាសកាលពីខែកញ្ញាកន្លងទៅអំពីផែនការបង្កើតសួនសហគ្រាសខ្នាតតូចនិងមធ្យមនៅក្នុងទឹកប្រាក់ប្រមាណ30លានដុល្លារនៅក្នុងក្រុងតាខ្មៅខេត្តកណ្ដាលដែលជាប់នឹងរាជធានីភ្នំពេញគម្រោងនេះត្រូវបានមើលឃើញថាអាចជាដំណោះស្រាយមួយប្រកបដោយភាពច្នៃប្រឌិតនិងយុទ្ធសាស្ត្រសម្រាប់សហគ្រាសខ្នាតតូចនិងមធ្យមក្នុងការអភិវឌ្ឍឧស្សាហកម្មនៅកម្ពុជាច
ាលោកនៅនាងជាទីមេត្រីងាកមកព័ត៌មានដាច់ដោយឡែកមួយទៀតគឺតកតងទៅនឹងការទៀមទារយុត្តិធម៌សង្គមឯនេះវិញចាស់ស្ត្រីម្នាក់រស់នៅរាជធានីភ្នំពេញបានប្រកាសប្រាជីវិតចុងក្រោយរបស់ខ្លួនចូលរួមតស៊ូមតិសុំឲ្យតុលាការដោះលែងសកម្មជនគណៈបកសង្គ្រោះជាតិសកម្មជនសង្គមព្រះសង្ឃនិងសកម្មជនផ្សេងៗទៀតជាបន្តបន្ទាប់ចានៅក្នុងឆ្នាំ2020នេះស្ត្រីរូបនេះតែងតែរងការវាយដំពីសំណាក់អាជ្ញាធរក្រុងភ្នំពេញក្នុងពេលចូលរួមតវ៉ាបណ្ដាលឲ្យរបួសធ្ងន់ជាច្រើនលើកកាលពីថ្ងៃទី23ខែតុលាលោកស្រីត្រូវកងសន្តិសុខវាយធ្វើបាបនិងចាប់ផ្សែងដូចជាសត្វជ្រូកក្នុងពេលដែលលោកស្រីចូលរួមការដាក់ញត្តិមួយជាមួយនឹងក្រុមស្ត្រីរបស់ប្រពន្ធសកម្មជនគណៈបកសង្គ្រោះជាតិនៅខាងមុខស្ថានទូតចិនប្រចាំនៅក្រុងភ្នំពេញលោកស្រីសាទផាថ្លែងថាបើទោះជាលោកស្រីកំពុងសម្រាកព្យាបាលរបួសនៅមន្ទីរពេទ្យក្តីក៏លោកស្រីនៅតែប្រកាន់ជំហរចូលរួមតស៊ូមតិទៅមុខទៀតដោយមិនមានការរាថយនោះឡើយចាសសូមស្ដាប់សេចក្តីរាយការណ៍មួយទៀតរបស់លោកវ៉ែនសុមេតអំពីរឿងនេះសម្បុរជ្រះដោយកូនកាត់ចិននិងមានមាត់ធំដំបងមានស្រុកកំណើតនៅខេត្តកំពង់ចាមលោកស្រីសាទផារៀបរាប់ឲ្យអាស៊ីសេរីដឹងថាលោកស្រីបានមករស់នៅរាជធានីភ្នំពេញជាង20ឆ្នាំហើយដោយដំបូងឡើយជាអ្នកលក់ចេកចៀននៅតាមចិញ្ចើមផ្លូវដើម្បីរកប្រាក់ចិញ្ចឹមជីវិតស្ត្រីវ័យ47ឆ្នាំរូបនេះបន្ថែមថាក្រោយមកអំឡុងឆ្នាំ2007លោកស្រីបានក្លាយជាពលរដ្ឋម្នាក់នៅក្រុងភ្នំពេញនៅតំបន់បឹងកក់ហើយក្លាយជាអ្នកតស៊ូមតិដើម្បីការពារដីរបស់ខ្លួនលោកស្រីនិយាយទាំងអួលដើមកទៀតថាដោយសារមានប្រវត្តិឈឺចាប់ពីមុនមកដែលជាប្រជាពលរដ្ឋរងគ្រោះដីធ្លីនៅតំបន់បឹងកក់នោះបានជំរុញឲ្យលោកស្រីមានចិត្តស្រឡាញ់ប្រទេសជាតិកាន់តែខ្លាំងលោកស្រីប្រាប់ថាការតស៊ូរបស់លោកស្រីអំឡុងពេលនេះគឺចង់ឲ្យប្រទេសកំណើតតូចមួយនេះមានយុត្តិធម៌សង្គមនិងមានប្រជាធិបតេយ្យដើម្បីឲ្យពលរដ្ឋខ្មែររស់នៅមានសុខសន្តិភាពយ៉ាងពិតប្រាកដដោយមិនមានការចាប់មនុស្សតាមអំពើចិត្តដោយសពថ្ងៃទៀតខ្ញុំចង់បានប្រទេសខ្ញុំមកមានសុខសន្តិភាពពិតប្រាកដអស់ប្រជាពលរដ្ឋជាងរស់នៅកុំអោយទៅនៅប្រទេសគេរងទុក្ខពិបាកណាស់ណាខ្លះបាត់បង់ជីវិតចោលកូនចោលក្រុមគ្រួសារចឹងខ្ញុំបដែផ្ដាំពុកម៉ែបងប្អូនទាំងអស់គ្នាស្ត្រីខ្មែរទូទាំងប្រទេសកម្ពុជាហ៊ានងើបឈរឡើងដូចខ្ញុំកុំខ្លាចមុននឹងក្រៃគង់តែគេស្លាប់ជាងទេយើងជំនន់ទៅពើតឆ្អែតហើយខ្ញុំកើតមកអត់ទាន់គោ5គេស្លាប់ឪពុកខ្ញុំរស់នៅវេទនាណាស់ម៉ែខ្ញុំមិនចាំខ្ញុំវេទនាណាស់គាត់បានប្រាប់ខ្ញុំដែរមកថឹងថាគាត់មិនដែរឲ្យសម្អល់ខាន់កូនមួយទេគាត់គេបីកូនចាប់តាំងពីដើមឆ្នាំ2020មកលោកស្រីសាទផាតែងចូលរួមយ៉ាងសកម្មជាមួយស្ត្រីដែលជាប្រពន្ធសកម្មជនគណៈបកសង្គ្រោះជាតិតវ៉ាទាមទារឲ្យតុលាការដោះលែងសកម្មជននយោបាយទាំងនោះវិញលោកស្រីចាត់ទុកការចាប់ខ្លួនសកម្មជននយោបាយព្រះសង្ឃសកម្មជនសង្គមនិងអ្នកចម្រៀងរ៉េបសរុបជិត40នាក់កន្លងមកនេះគឺជារឿងអយុត្តិធម៌បំផុតពីព្រោះលោកស្រីជឿជាក់ថាពួកគាត់ទាំងនោះមិនបានប្រព្រឹត្តខុសច្បាប់អ្វីឡើយកន្លងមកលោកស្រីតែងតែចូលរួមសម្ដែងមតិជាមួយប្រពន្ធសកម្មជនបកប្រឆាំងយុវជនខ្មែរថាវរៈនិងព្រះសង្ឃដើម្បីឲ្យមានយុត្តិធម៌សង្គមជាបន្តបន្ទាប់ការតវ៉ាកន្លងទៅលោកស្រីតែងតែរងការវាយដំពីសំណាក់កងសន្តិសុខខណ្ឌ7មករាកងសន្តិសុខខណ្ឌដូនពេញនិងកងសន្តិសុខខណ្ឌចំការមនម្ដងហើយម្ដងទៀតបណ្ដាលឲ្យលោកស្រីរបួសធ្ងន់ធ្ងរចំនួន3លើករួចមកហើយតាមទូតចិនដាក់រាប់រយមកក្រាបពួកនាងខ្ញុំទាំងអស់គ្នាចាប់នាងខ្ញុំ3នាក់ឡើងលើឡានរហូតគេចាប់ខ្ញុំបោកគេរុញខ្ញុំបតាយបតោបខ្ញុំឲ្យខ្ញុំដួលដួលហើយគេដាក់ជន់ខ្ញុំគេសែងខ្ញុំបោះខ្ញុំដូចខ្ញុំអ្នកទោះក្រឹបនិយាយទៅពួកគាត់ធ្វើសាហាវចំពោះខ្ញុំនៅខាងរាជរដ្ឋាភិបាលហ្នឹងគេសាហាវមែនទែននិយាយទៅរបបគាត់ផ្អិតកាយកមែនទែនគាត់ធ្វើបាបប្រជាប្រដ្ឋគ្រាន់តែបរិយមដៃដបអត់មានអាវុធលើដៃទេសាហាវមែនទែនគាត់ធ្វើបាបពួកខ្ញុំលោកស្រីសាទផាមានកូន2នាក់ស្រីម្នាក់ប្រុសម្នាក់ប៉ុន្តែពួកគេមានគ្រួសារហើយបែកផ្ទះទៅរស់នៅតាមខេត្តអស់ហើយសប្តាហ៍ថ្ងៃលោកស្រីគឺជាស្ត្រីមេម៉ាយរស់នៅរាជធានីភ្នំពេញម្នាក់ឯងត្រីរូបនេះសង្ឃឹមថាការតវ៉ារបស់លោកស្រីនៅថ្ងៃខាងមុខកម្ពុជានឹងទទួលបានយុត្តិធម៌ពេញលេញចំណែកប្រពន្ធសមាជិកក្រុមប្រឹក្សាជាប់ឆ្នោតគណៈបកសង្គ្រោះជាតិនៅរាជធានីភ្នំពេញលោកកកុម្ភាគឺលោកស្រីព្រំចន្ទាថ្លែងថាលោកស្រីសាទផាគឺជាស្ត្រីខ្មែរម្នាក់ដែលមានមនសិការជាតិនិងស្រឡាញ់យុត្តិធម៌ដែលពិបាករកលោកស្រីឲ្យដឹងថាក្នុងពេលចូលរួមតវ៉ាជាមួយពួកលោកស្រីម្ដងលោកស្រីសាទផាជាមនុស្សក្លាហានជាងគេនិងនិយាយតមាត់ជាមួយអាជ្ញាធរដោយមិនភ័យខ្លាចការចាប់ខ្លួននោះឡើយ
បានទៅពេទ្យមើលគាត់ខ្ញុំប្រាប់គាត់ថាបងចូលបសើជើងអង្គវិការទៅវាមិនទៅគាត់ថាគាត់អត់ទេគាត់បដូរជីវិតតែដងនេះបាក់ជើងអីគាត់ថាគាត់នឹងទៅគាត់ថាបើសិនជាគាត់ដំណាក់កាលនឹងមិនគាត់គាត់ឈឺចាំគាត់ទិញសាំងដុតទៅដល់ចាក់ដុតខ្លួនឯងហ្នឹងបងដល់ប៉ុណ្ណឹងពេលហ្នឹងបោជាដល់ប៉ុណ្ណឹងពេកអត់ការទេថាអញ្ចឹងណាស្ងាច់ទៅសារបងព្រោះខ្ញុំធ្វើអត់ដូចគាត់ធ្វើអត់បានដូចគាត់ទេដោយសារអីព្រោះខ្ញុំអត់ដែលធ្លាប់ទៅមកលើកទី1របស់ខ្ញុំក្នុងឆាកជីវិតហ្នឹងពួកស្រីស្ត្រីទាំងអស់ដែលបងបងទាំងអស់ដែលបីប្រតិចពន្ធនាគារគឺដាល់ទេបងហើយខ្លួនគាត់តែមួយគាត់អត់ខ្វល់និយាយរួមទៅហ្នឹងមិនដែលបានប្រាប់ថាបងឥឡូវមកជួយខ្ញុំនេះខ្ញុំមិនដែលបានហៅទេបងកាលពីថ្ងៃទី23តុលាលោកស្រីសាទផាត្រូវបានប៉ូលីសនិងកងសន្តិសុខខណ្ឌចំការមនវាយដោយដៃផងអុកនឹងក្បាលជង្គង់ផងរហូតលោកស្រីដួលសន្លប់បន្ថែមពីនេះអាជ្ញាធរបានចាប់ដៃចាប់ជើងលោកស្រីសែងក្នុងពេលដែលលោកស្រីចូលរួមដាក់ញត្តិជាមួយក្រុមសកម្មជនបកប្រឆាំងក្រុមយុវជនប្រមាណ20នាក់នៅមុខស្ថានទូតចិនប្រចាំទីក្រុងភ្នំពេញទាមទារឲ្យរបបក្រុងភ្នំពេញនិងប្រទេសហត្ថលេខីទាំងអស់គោរពនិងអនុវត្តតាមកិច្ចព្រមព្រៀងសន្តិភាពទីក្រុងប៉ារីសឲ្យបានត្រឹមត្រូវលោកស្រីសាទផាត្រូវបានក្រុមស្ត្រីអ្នកចូលរួមតវ៉ាជាមួយលោកស្រីបញ្ជូនទៅសង្គ្រោះបន្ទាន់នៅមន្ទីរពេទ្យមិត្តភាពកម្ពុជាសូវៀតនៅក្រុងភ្នំពេញតាំងពីរសៀលថ្ងៃទី23ដុល្លារមកមិនទាន់បានធូរស្រាលនៅឡើយទេលោកស្រីបានដឹងថាគិតត្រឹមថ្ងៃទី25ដុល្លារលោកស្រីឈឺចុកចាប់ពេញខ្លួនជាពិសេសរបួសចាស់ត្រង់ក្បាលជង្គង់ដែលកងសន្តិសុខខណ្ឌ7មករាចាប់រុញលោកស្រីបញ្ចូលឡានក្នុងពេលតវ៉ាកាលពីខែសីហាកន្លងទៅតាក់ទងនឹងបញ្ហានេះអ្នកនាំពាក្យស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញលោកសានសុកសីហាមានប្រសាសន៍ថាការបង្ក្រាបពលរដ្ឋនោះដោយសារពួកគាត់តវ៉ាដោយគ្មានការជូនដំណឹងឬការអនុញ្ញាតពីអាជ្ញាធរក្រុងភ្នំពេញលោកបន្ថែមថាអាជ្ញាធរមានសមត្ថកិច្ចត្រូវតែចាត់វិធានការដើម្បីការពារសន្តិសុខសុវត្ថិភាពនិងសម្ដាប់ធ្នាប់សាធារណៈជូនស្ថានទូតបរទេសនៅកម្ពុជាចំណែកប្រធានផ្នែកសិទ្ធិមនុស្សនៃសមាគមការពារសិទ្ធិមនុស្សអាត6លោកនីសុខាក៏សម្គាល់ថាការតវ៉ារបស់ក្រុមស្ត្រីប្រពន្ធសកម្មជនបកប្រឆាំងជាសិទ្ធិសេរីភាពសំដែងមតិរបស់ប្រជាពលរដ្ឋស្របតាមរដ្ឋធម្មនុញ្ញលោកចាត់ទុកការបង្ក្រាបដោយហិង្សារបស់កងសន្តិសុខក្រុងភ្នំពេញគឺជាការបិទសិទ្ធិសេរីភាពសំដែងមតិរបស់ប្រជាពលរដ្ឋដោយខុសច្បាប់នឹងជាការដើរចាក់ឆ្ងាយពីកន្លងប្រជាធិបតេយ្យខ្ញុំគិតថាមិនមែនជាគោលការណ៍ប្រជាធិបតេយ្យទេពីព្រោះថាគោលការណ៍លទ្ធិប្រជាធិបតេយ្យនឹងមិនមានសិទ្ធិតែមតិស្របទេគឺវាមានមតិស្របនិងមតិផ្ទុយយោបល់របៀបចឹងហើយថាមតិផ្ទុយមិនមែនសិទ្ធិជាខ្មាំងសត្រូវរបស់អាជ្ញាធរនោះទេគឺថាមតិផ្ទុយនឹងក៏ត្រូវបានអាជ្ញាធរលោកយកទៅពិចារណាទៅហើយព្រោះថាដោះស្រាយយ៉ាងម៉េចគឺថាត្រូវតែមានការពន្យល់ត្រូវតែមានខែផលសមស្របត្រូវតែមានការដោះស្រាយបញ្ហាឲ្យបានសមស្របដូចរដ្ឋធម្មនុញ្ញយើងបាននិយាយហើយនិយាយអំពីសំណើនិយាយអំពីកង្វល់របស់ប្រជាពលរដ្ឋត្រូវតែបានទទួលយកទៅដោះស្រាយយ៉ាងយកចិត្តទុកដាក់បំផុតពីសំណាក់អង្គការរដ្ឋកន្លងទៅអង្គការខ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch បានថ្កល់ទោសចំពោះក្រុមប៉ូលីសនិងក្រុមសន្តិសុខសាលារាជធានីភ្នំពេញដែលបានចាប់អូស្ត្រីអ្នកតវ៉ាតាមដងផ្លូវនិងចាប់បោះពួកគេចូលក្នុងឡានថាជាអំពើរំលោភសិទ្ធិមនុស្សអង្គការនេះទទូចឲ្យអាជ្ញាធរកម្ពុជាបញ្ឈប់ទង្វើហិង្សាប្រឆាំងនឹងក្រុមអ្នកតវ៉ាដោយសន្តិវិធីជាបន្ទាន់និងត្រូវគោរពសិទ្ធិសេរីភាពបញ្ចេញមតិនិងការជួបជុំរបស់ប្រជាពលរដ្ឋដែលមានចែងក្នុងរដ្ឋធម្មនុញ្ញទោះជាយ៉ាងណាលោកស្រីសាទផាយដឹងថាលោកស្រីបានបូជាជីវិតចុងក្រោយរបស់ខ្លួនដែលនៅសេសសល់ដើម្បីបំពេញប្រយោជន៍ជាតិលោកស្រីថានៅពេលដែលព្យាបាលជំងឺជាសះស្បើយលោកស្រីនឹងបន្តចូលរួមសម្ដែងមតិជាមួយក្រុមស្ត្រីប្រពន្ធសកម្មជនគណបកប្រឆាំងទៀតដើម្បីទាមទាររកយុត្តិធម៌រហូតមានដំណោះស្រាយខ្ញុំបាទវ៉ែនសុមេតអាស៊ីសេរីចលនានេះជាទីមេត្រីសេចក្តីរាយការណ៍ពាក់ព័ន្ធទៅនឹងការការពារធនធានព្រៃឈើនៅឯខេត្តមណ្ឌលគិរីឯណោះវិញចាអ្នកខ្លាំមើលបរិស្ថាននិងប្រជាសហគមន៍ដែលជាជនជាតិដើមភាគតិចភ្នងនៅក្នុងខេត្តមណ្ឌលគិរីនេះរកឃើញថាដីព្រៃអភិរក្សទំហំជិត200ហិកតាត្រូវបានក្រុមហ៊ុនឯកជនមួយឈ្មោះថាអ៊ូជឺសាន LS Group ហ៊ុំព័ទ្ធរបងនិងធ្វើការរឹតបន្តឹងមិនឲ្យអ្នកខាងក្រៅចេញចូលតំបន់នោះការលើកឡើងនេះក្រោយពីពួកគេបានចុះទៅស្រាវជ្រាវអំពីស្ថានភាពព្រៃនៅក្នុងតំបន់នោះកាលពីចុងខែកញ្ញាកន្លងទៅចាត់ចំណែកអ្នកនាំពាក្យក្រសួងបរិស្ថានចាត់ទុកថាការលើកឡើងនេះគឺជារឿងមិនពិត
ចាសសកម្មជនបរិស្ថាននិងជាជនជាតិដើមភាគតិចភ្នំនៅក្នុងខេត្តមណ្ឌលគិរីអះអាងថាព្រៃអភិរក្សចាប់ពីស្រុកអូររៀងរហូតដល់ឃុំចុងផ្លាស់ស្រុកកៅសីមាដែលមានទំហំជិត200000ហិកតាត្រូវបានក្រុមហ៊ុនឯកជនឈ្មោះថាអ៊ូជឺសាន LS Group ហុំព័ទ្ធលួសរបងលួសនិងស្ថាបនាផ្លូវជាច្រើនខ្សែដើម្បីងាយស្រួលដឹកជញ្ជូនឈើពួកគេអះអាងថាដីចម្ការស្រល់រាប់ម៉ឺនហិកតាដែលជាសម្បត្តិសាធារណៈរបស់រដ្ឋនោះក៏ស្ថិតនៅក្នុងរបងដែលក្រុមហ៊ុននេះហុំព័ទ្ធយកនោះផងដែរចាស់ជនជាតិដើមភាគតិចភ្នំរស់នៅស្រុកអូររៀងគឺលោកបូរិតកម្ពីប្រាប់អាស៊ីសេរីថាព្រៃអភិរក្សដែលរុំព័ទ្ធរបងគេឃើញមានគ្រោងចក្រកំពុងឈូសឆាយព្រៃផ្នែកខ្លះនិងមានសកម្មភាពកាប់ឈើធ្វើអាជីវកម្មដោយរដ្ឋបិទមិនឲ្យបរិវត្តចេញចូលទៅតំបន់នោះលោកថាអាញាធរមិនទាន់ផ្សព្វផ្សាយពីគម្រោងវិនិយោគខ្នាតធំនេះនៅឡើយទេអាសហគមន៍យើងមិនព្រមទទួលយកទេបងដី400ក៏មិនព្រមទទួលយក500ក៏មិនទទួលយក900ក៏មិនទទួលយកបើសិនជាសហគមន៍យើងព្រមព្រៀងទទួលយកដីនោះនឹងបាត់បង់ស្រែអកសញ្ញាណបាត់បង់ដីឃ្លីដែលមានស្រាប់តាំងពីដូនតាមកមានទំហំរាប់ម៉ឺនហិកតាដល់ឥឡូវស្នើសុំបាសហគមន៍យើងសុំតែ7000ជាងនោះនៅតែពួកគាត់មិនព្រមអនុម័តដោះអោយទេជាចំណែកសកម្មជនបរិស្ថានគឺលោកហេងស្រស់ឯណោះវិញមានមន្ទិលថាស្រាកសញ្ញាធម៌មួយដែលអាជ្ញាធរលើកជាលិខិតរបស់ទីស្តីការគណៈរដ្ឋមន្ត្រីមានបោះត្រាពីក្រសួងពាក់ព័ន្ធជាច្រើននោះបង្ហាញពីផ្ទៃដីវិនិយោគរបស់ក្រុមហ៊ុននោះមានទំហំជិត200000ហិកតាគឺបានផ្ដល់ឲ្យតាំងពីឆ្នាំ2014ក៏ប៉ុន្តែអាជ្ញាធរទើបតែលើកស្លាកនាពេលថ្មីៗនេះទេលោកធ្លាប់បានចុះទៅដល់ទីតាំងនោះជាច្រើនដងកាលពីខែមិថុនានិងខែសីហាប្រទះឃើញឈើមូលធំៗនិងដើមស្រល់ជាច្រើនដើមត្រូវគេកាប់បំផ្លាញធ្វើអាជីវកម្មលោកទាមទារឲ្យក្រសួងបរិស្ថាននិងក្រសួងកសិកម្មត្រូវបកស្រាយអំពីបញ្ហានេះឲ្យបានច្បាស់លាស់ដល់អានឹងប្រៃឈើហ្នឹងគឺទី1ដូចជាប្លោះអូដេរ៉ូហើយកណាត់ទៅក្នុងខ្លួនហ្នឹងដែលថាប្រាក់ចំណូលក៏ទៅថ្ងៃណាបើមិនបានឈើនឹងអស់ទៀតជាប្រកបនឹងរស់ទីស្អីអានេះតែគាត់ស្ថាបគាត់មានតែអត់ទៅទៅរកអានឹងទេបើមិនថាដីហ្នឹងទាំងប្រមាណហ្នឹងបើថារដ្ឋាភិបាលគាត់ប្រគល់ឲ្យក្រុមហ៊ុនទាំងអស់ហ្នឹងឲ្យជាប្រកបតិចអញ្ចឹងទៀតជាប្រករបស់រូបនោះបំមិនឬក៏ទូដូចជាក្បីហ្នឹងឲ្យនៅតាណាអញ្ចឹងទេពិបាកយីទេជាគាត់គឺមិនថាក្រុមហ៊ុនមកទូឆាយគឺជាប្រកបសុខស្ងាត់ហ្នឹងចាកាលពីចុងខែកញ្ញាកន្លងទៅក្រុមអ្នកឃ្លាំមើលបរិស្ថាននិងប្រជាសហគមន៍បានចុះទៅធ្វើដំណើរដល់តំបន់នោះប្រទះឃើញរបងលួសហុំព័ទ្ធដីព្រៃអភិរក្សជាង20គីឡូម៉ែត្រនៅក្នុងដែនជម្រកសត្វព្រៃកៅសីមាដែលជាប់ជម្រកដែលជាប់នឹងដែនជម្រកសត្វព្រៃភ្នំព្រិចចាដំណើរបេសកកម្មនោះពួកគេប្រទះឃើញផ្ទាំងប៉ាណូធំបោះជាប់នឹងទីតាំងរបស់ក្រុមហ៊ុនជាលិខិតរបស់ទីស្តីការគណៈរដ្ឋមន្ត្រីភ្ជាប់នឹងផែនទីវិនិយោគដីព្រៃអភិរក្សទំហំជិត200000ហិកតាអាស៊ីស្រីបានព្យាយាមតាក់ទងទៅអ្នកនាំពាក្យក្រសួងកសិកម្មលោកស្រីវុធីអភិបាលខេត្តមណ្ឌលគិរីលោកស្វាយសំអៀងនិងប្រធានមន្ទីរបរិស្ថានខេត្តគឺលោកកៅសុភ័ក្រដើម្បីសុំកៅសុភ័ក្រដើម្បីសុំការបំភ្លឺរឿងនេះតែពួកលោកមិនលើកទូរស័ព្ទនៅថ្ងៃទី20ខែតុលានេះចាចំណែកអ្នកនាំពាក្យក្រសួងបរិស្ថានលោកនេតភត្រាចាត់ទុកការលើកឡើងរបស់សកម្មជនបរិស្ថាននិងប្រជាសហគមន៍នេះថាជារឿងមិនពិតលោកបញ្ជាក់ថាក្រសួងពុំមានភាពចាំបាច់ដែលត្រូវឆ្លើយតបនឹងព័ត៌មានបំភ្លឺបែបនេះទេជាពិសេសការប្រើប្រាស់ឯកសារមិនត្រឹមត្រូវរីឯអ្នកនាំពាក្យរដ្ឋាភិបាលលោកផៃស៊ីផានមានប្រសាសន៍ថាលោកមិនទាន់ដឹងរឿងរ៉ាវនេះនៅឡើយទេលោកថាកន្លងទៅរដ្ឋាភិបាលបានប្រកាសបិទការផ្ដល់ដីសម្បទានសេដ្ឋកិច្ចវិនិយោគទៅឲ្យក្រុមហ៊ុនឯកជននិងបើកផ្លូវឲ្យមានការផ្ដល់ដីសម្បទានសង្គមគិច្ចចែកជូនប្រជាពលរដ្ឋឡើងវិញយ៉ាងហោចខាងជំនាញគាត់បានលើកហេតុផលផ្ដល់ជូនក្នុងកម្រិតដែលមិនប៉ះពាល់ដើម្បីឲ្យសុខដុមនីយកម្មនៅក្នុងការប្រើប្រាស់អតីតផលទៅលើដីសហគមន៍ជាតិតាមវិទិដែលបានចុះអាជីវកម្មភាពដល់ពេលអត់តមានការឯកភាពគ្នាក្រុមការងារមិនមែនថាគាត់មិនចុះទេគាត់ដកគ្នាមកសិនដើម្បីវិភាគតាគ្នាហើយសូមឲ្យតំណាងរបស់តាមវិទិគាត់ធ្វើការពិនិត្យពិចារណាឡើងវិញជាមន្ត្រីពង្រឹងសិទ្ធិអំណាចសហគមន៍នៃសមាគមអាត6លោកប៉ែនប៊ុនណាពន្យល់ថាដីសម្បត្តិសេដ្ឋកិច្ចលើសពី 10,000 ហិកតាគឺផ្ទុយពីច្បាប់ភូមិបាលលោកបន្ថែមថាក្រសួងពាក់ព័ន្ធគួរតែស៊ើបអង្កេតរឿងនេះឲ្យបានច្បាស់លាស់បើសិនជាយើងថាគាត់ធ្វើអញ្ចឹងវាអត់ស្របទេអញ្ចឹងបើសិនអញ្ចឹងយើងទីមួយយើងត្រូវឲ្យគាត់បង្កើតតំបន់ការពារសហគមន៍ព្រៃឈើពួកគាត់មួយទៀតទៅហ្នឹងគាត់អាចទទួលយកបានប៉ុន្តែយើងបើជាសុខចិត្តឲ្យគាត់ប្រព័ន្ធហ្នឹងហើយកាត់ដីពីគាត់វិញហ្នឹងដែលយើងគិតថាវាមិនសមស្របហ្នឹង
ចាស់នៅក្នុងរឿងនេះគឺជាសកម្មជនលើកឡើងថាសកម្មជនបរិស្ថានបារម្ភថាគម្រោងអភិផ្ដោតដីសម្បត្តិសេដ្ឋកិច្ចដ៏សម្បើមនេះស្ថិតនៅក្នុងភាពអាក្រំបាំងច្រើនខណៈក្រុមហ៊ុនបានប្រើកម្លាំងសន្តិសុខរាប់សិបនាក់ល្បាតយ៉ាងប្រុងប្រយ័ត្នទីមេត្រីប្រជាពលរដ្ឋនិងសហគមន៍កសិករសន្និដ្ឋានជាបឋមថាតំបន់ដែលមានទឹកជំនន់នឹងធ្វើឲ្យខូចខាតដំណាំទាំងស្រុងនិងប៉ះពាល់ដល់ហេដ្ឋារចនាសម្ព័ន្ធនៃការបង្កបង្កើនផលរបស់កសិករធ្ងន់ធ្ងរចំណែករដ្ឋមន្ត្រីក្រសួងកសិកម្មទទួលស្គាល់ថាគ្រោះទឹកជំនន់នៅឆ្នាំនេះបង្កផលប៉ះពាល់ខ្លាំងនិងណែនាំឲ្យអង្គការស្ថាប័ននិងអ្នកពាក់ព័ន្ធនៅក្នុងវិស័យកសិកម្មចូលរួមរៀបចំស្ដារស្ថានភាពដំណាំស្រូវឡើងវិញទៅតាមលទ្ធភាពដែលអាចធ្វើទៅបានសូមស្ដាប់សេចក្តីរាយការណ៍របស់លោកសីបណ្ឌិតអំពីរឿងនេះកសិករនៅក្នុងស្រុករុក្ខគិរីខេត្តបាត់ដំបងអំពាវនាវឲ្យរដ្ឋាភិបាលនិងមន្ត្រីជំនាញកសិកម្មរៀបចំត្រៀមចុះជួយកសិករជាបន្ទាន់ក្នុងការស្ដារហេដ្ឋារចនាសម្ព័ន្ធនៃការដាំដុះឡើងវិញនិងសង្គ្រោះដំណាំដែលអាចជួយសង្គ្រោះបានទៅតាមលទ្ធភាពដែលអាចធ្វើទៅបានកសិកររស់នៅក្នុងឃុំព្រែកជីកស្រុករុក្ខគិរីលោកសពបូថាបានឲ្យអាស៊ីសេរីដឹងថាផលដំណាំរបស់កសិករប្រមាណជាង500គ្រួសារក្នុងសហគមន៍របស់លោកត្រូវខូចខាតទាំងស្រុងដោយសារទឹកជំនន់បានជន់លិចពីរលើកផ្ទួនគ្នាគឺចាប់ពីពាក់កណ្ដាលខែតុលារហូតមកលោកឲ្យដឹងថាដំណាំរបស់កសិករភាគច្រើនមានស្រូវពោតសណ្ដែកនិងដំណាំម្នាស់ជាដើមលោកថាកសិករភាគច្រើនរាប់ទាំងខ្លួនលោកផងកំពុងប្រឈមការលំបាកខ្វះស្បៀងអាហារយូរអង្វែងនិងខ្វះលុយបង់សងទៅធនាគារទាំងក្នុងអំឡុងពេលទឹកកំពុងលិចនឹងក្រោយពេលទឹកស្រកទៅវិញក្រោយពីទឹកស្រកទៅយើងប្រឈមខ្លាំងមកប្រឈមនឹងបញ្ហាដាច់ស្បៀងអត់មានអបដំឯនឹងបញ្ហាមកវិធានាគារមកអីហ្នឹងមកដោយសារយើងម្នាក់យើងត្រូវការធ្វើវិស័យកសិកម្មនេះចេញមូលធនាគារអញ្ចឹងមកដល់ពេលអញ្ចឹងទៅមានបញ្ហាវិជាកសិផលហ្នឹងយើងអត់មានអីផងសូមឲ្យមានការពលាឬមួយផ្អាកនឹងការផងអញ្ចឹងមកហើយយើងបញ្ហាស្បៀងនេះក៏សំខាន់អាធនាគារនេះក៏សំខាន់ចឹងមកហើយសូមឲ្យមានការជួយជំនុំរងឲ្យស្បៀងវិស័យថាបាល់អីក៏ក្នុងការស្ថាប័ននានាអីចឹងមកជួយដល់ប្រជាកសិករមកត្រូវការស្បៀងអាហារផងណាដាច់ពេលហើយមកមានប្រជាកសិករជាច្រើនប្រតិកម្មនឹងដាច់ពេលហ្នឹងមកដោយសារតែយើងលឹកពុតខាតអស់ចំនួនដល់តាមនេះមកសកលណាតាមនេះលួយអស់លេងលោកឲ្យដឹងបន្តទៀតថានៅក្រោយពេលទឹកស្រកទៅវិញនោះពួកគាត់ក៏នៅមានការលំបាកមួយជាន់ទៀតដោយសារតែដីស្រែចម្ការมันអាចបង្កបង្កើនផលបានឡើងវិញភ្លាមភ្លាមនោះទេព្រោះដីมันទាន់ស្ងួតទឹកក៏នៅល្អក់ខ្លាំងมันទាន់អាចប្រើប្រាស់ស្រោចស្រពបានចំណែកប្រព័ន្ធស្រោចស្រពក៏ខូចខាតដែលត្រូវការដើមទុនជួសជុលឡើងវិញនិងខ្វះខាតពូជជាដើមបាទមានតែសូមមានជំនួយក៏ឬមើលយើងមានគ្រប់គួយគ្រប់អីយ៉ាងទៅក្រោយពីទឹកជំនន់ហ្នឹងទៅយើងជួបបញ្ហាអស់ខ្វល់ជីវិតខ្លួនខ្លួនមកដោយសារយើងអត់មានអីសម្រាប់ដោះស្រាយជីវិតទៀតទេក៏ជាដូចដាច់តាមដាច់ចុងដាច់ដើមអស់ហ្នឹងបាទពុយខាត់អស់ហើយមកដោយសារមកហ្នឹងទឹកជាមានស្ថានភាពល្អហ្មងល្អបាទมันអាចប្រើប្រាស់អីបានទេយើងមិនអាចដោះស្រាយបានទេព្រោះទឹកហ្នឹងក៏យកមកហូបមកបាត់តាទៀតនៅត្រាស់យើងចូលអាទឹកល្អវាបាក់វាបាយអស់ទៅមកគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយប្រកាសឲ្យដឹងកាលពីពេលថ្មីៗនេះថាគិតត្រឹមថ្ងៃទី23ខែតុលាមានប្រជាពលរដ្ឋប្រមាណ48ម៉ឺននាក់រងផលប៉ះពាល់ប្រជាពលរដ្ឋដែលត្រូវជម្លៀសចេញទៅរកទីទួលមានសុវត្ថិភាពមានចំនួនជាង46,000នាក់លំនៅឋានជាង1,000ខ្នងរងផលប៉ះពាល់ដំណាំស្រូវប្រមាណជាង23,000ហិកតាក៏បានទទួលរងផលប៉ះពាល់និងផលដំណាំផ្សេងទៀតជាង130,000ហិកតានិងផ្លូវជាតិផ្លូវទីរួមខេត្តប្រមាណជាង400គីឡូម៉ែត្របានទទួលរងការខូចខាតទាំងស្រុងដោយសារគ្រោះទឹកជំនន់
ប្រធានសមាគមបណ្ដាញកសិករកម្ពុជាលោកថេងសាវឿនក៏មើលឃើញថានឹងមានផលប៉ះពាល់ច្រើនចំពោះកសិករដែលជួបគ្រោះទឹកជំនន់នៅឆ្នាំនេះលោកថាអ្នកដែលទទួលខុសត្រូវដោះស្រាយលើបញ្ហាចម្បងគេនោះគឺស្ថាប័នពាក់ព័ន្ធរបស់រដ្ឋាភិបាលមានក្រសួងកសិកម្មជាដើមលោកបន្តថាការជួយគាំទ្រដោះស្រាយផលប៉ះពាល់ដល់ក្រមប្រជាពលរដ្ឋដែលរងគ្រោះដោយទឹកជំនន់នោះត្រូវធ្វើឡើងឲ្យចំគោលដៅនិងទាន់ពេលវេលាដូចជាការស្ដារសេដ្ឋកិច្ចការកសាងហេដ្ឋារចនាសម្ព័ន្ធដែលខូចខាតលោកបន្តទៀតថានៅក្នុងគ្រានេះផងដែរលោកមើលឃើញវិស័យ3ដែលចាំបាច់ត្រូវយកចិត្តទុកដាក់អនុវត្តមុនគេគឺវិស័យជលផលការគ្រប់គ្រងធនធានទឹកដូចជាការផ្ដល់ពូជត្រីក្នុងការធ្វើយ៉ាងម៉េចឲ្យប្រជាពលរដ្ឋអាចដំណើរការលើមុខរបរនេសាទបានការគាំពារលើការស្ដារឡើងវិញលើវិស័យកសិកម្មដូចជាការដាំដុះដំណាំការផ្ដល់ពូជស្រូវពូជដំណាំផ្សេងផ្សេងនិងការផ្ដល់ដើមទុនជាដើមគឺរដ្ឋត្រូវតែធ្វើការជួយសម្របសម្រួលដល់វិស័យឯកជនពិសេសមីក្រូហិរញ្ញវត្ថុហើយនិងធនាគារធ្វើយ៉ាងម៉េចឲ្យគាត់បន្ធូរបន្ថយឬក៏វិជាពីនៃការបង់ការប្រាក់ក៏ដូចជាបងប្រាក់ធនាគារចន្លោះពេលប្រហែលខែដើម្បីឲ្យពួកគាត់ឲ្យកសិករក៏ដូចជាប្រជាពលរដ្ឋទាំងអស់ហ្នឹងមានពេលវេលាគ្រប់គ្រាន់ក៏ដូចជាឱកាសគ្រប់គ្រាន់ក្នុងការបង្កបង្កើនផលហើយអាចលក់នៅភោគផលបន្ទាប់ពីរងគ្រោះហ្នឹងសងត្រឡប់ទៅធនាគារឬក៏មីក្រូហិរញ្ញវត្ថុឯកជនវិញចំណែកអ្នកជំនាញខាងកសិកម្មនិងជាមន្ត្រីជាន់ខ្ពស់នៃគណៈបកប្រជាធិបតេយ្យមូលដ្ឋានលោកបណ្ឌិតយ៉ងសង្កូម៉ាក៏មើលឃើញបញ្ហាស្រដៀងគ្នានេះដែរលោកមានប្រសាសន៍ប្រាប់អាស៊ីសេរីនៅថ្ងៃទី22តុលាថាបញ្ហាប្រឈមចម្បងរបស់កសិករនោះគឺបញ្ហាការបាត់បង់ប្រាក់ចំណូលការខ្វះខាតពូជស្រូវនិងពូជដំណាំផ្សេងៗទៀតព្រមទាំងបញ្ហាបំណុលលោកថាបញ្ហាចម្បងទាំងនេះរដ្ឋាភិបាលត្រូវដោះស្រាយជាបន្ទាន់ប៉ុន្តែសំខាន់គឺយើងត្រូវសិក្សាច្បាស់លាស់ពីសេដ្ឋកិច្ចស្រូវថាកន្លែងណាដែលគាត់អាចធ្វើបានតែគ្រប់គ្រាន់ទៅមិនឲ្យវាខូចខាតដោយសារការរាំងស្ងួតអីលោកវេងសខុនរដ្ឋមន្ត្រីក្រសួងកសិកម្មរុក្ខាប្រមាញ់និងនេសាទបានសរសេរនៅលើបណ្ដាញសង្គម Facebook របស់លោកកាលពីរសៀលថ្ងៃទី22ខែតុលាដោយបានណែនាំឲ្យវិទ្យាស្ថានស្រាវជ្រាវនិងអភិវឌ្ឍកសិកម្មកម្ពុជាហៅកាត់តាខាឌីត្រូវរៀបចំជួសជុលហេដ្ឋារចនាសម្ព័ន្ធរបស់វិទ្យាស្ថានដែលរងការជន់លិចដោយទឹកជំនន់ឲ្យបានល្អប្រសើរនិងត្រូវស្ដារស្ថានភាពដំណាំស្រូវឡើងវិញតាមលទ្ធភាពដែលអាចធ្វើទៅបានបន្ទាប់ពីទឹកស្រកសេចក្តីណែនាំនេះធ្វើឡើងនៅក្នុងឱកាសដែលលោកចុះទៅពិនិត្យស្ថានភាពទឹកជំនន់ជុំវិញវិទ្យាស្ថានស្រាវជ្រាវនិងអភិវឌ្ឍកសិកម្មកម្ពុជាហៅកាត់ថាខាឌីនៅរសៀលថ្ងៃទី22ខែតុលានោះលោកបន្តថាករណីទឹកជំនន់នៅឆ្នាំនេះជាបទពិសោធន៍មួយដែលគួរចងចាំទុកជាមេរៀនសម្រាប់ឆ្នាំបន្តទៀតជាមួយគ្នានោះវិទ្យាស្ថានអភិវឌ្ឍកសិកម្មកម្ពុជាបានផ្ដល់នៅពូជស្រូវសែនក្រអូបចំនួន4តោននិងស្រូវពូជចម្រុះចំនួន20តោនទៀតដល់ក្រសួងកសិកម្មដើម្បីយកទៅចែកជូនប្រជាកសិករឬសហគមន៍កសិកម្មដែលកំពុងទទួលរងផលប៉ះពាល់ដោយសារគ្រោះទឹកជំនន់និងចូលរួមស្ដារផលិតកម្មដំណាំស្រូវក្រោយពីទឹកស្រកទៅវិញតើតើនឹងបញ្ហាគ្រោះទឹកជំនន់និងដំណោះស្រាយនេះដែរអ្នកជំនាញខាងកសិកម្មនិងជាមន្ត្រីជាន់ខ្ពស់នៃគណបកប្រជាធិបតេយ្យមូលដ្ឋានលោកបណ្ឌិតយ៉ាងសង្កូម៉ាក៏បានសរសេរទៅលើបណ្ដាញសង្គម Facebook របស់លោកថ្មីៗនេះដែរក្រោយពីលោកបានចុះទៅសិក្សាស្វែងយល់អំពីស្ថានភាពទឹកជំនន់នៅតាមបណ្ដាខេត្តមួយចំនួនដូចជាខេត្តបាត់ដំបងនិងខេត្តបន្ទាយមានជ័យជាដើមលោកថាទឹកជំនន់ឆ្នាំ2020នេះធ្វើឲ្យការជួសជុលនិងការកសាងផ្លូវឡើងវិញក្លាយទៅជាបញ្ហាប្រឈមខ្លាំងណាស់ទៅធំសម្រាប់កម្ពុជាចូលនៅនេះជាទីមេត្រីចំពោះលោកអ្នកដែលកំពុងស្ដាប់ការផ្សាយរបស់ AZ Serai តាមរយៈវិទ្យុរលកធារកាសខ្លីឬក៏ Shortwave ចា៎នេះខ្ញុំសូមជម្រាបលាលោកអ្នកត្រឹមតែប៉ុណ្ណេះ